គេសុំធ្វើការបើកនៅកញ្ចក់ដាក់ក្នុងកំងកម្មទៀនប្រាំងជាទីគោញ៉ាំមកអូដំដាក់នៅចោមចៅអឺចោមចៅនៅចិត្តកាំងខ្លាំងខ្លាំងទៅអូខ្លាំងបាត់ឡើងជាប់ដល់អូខេទៀងប្រាំងមិនមែនទៀងខ្នោតអូខ្ជូតណាស់កាន់ផ្ទាល់ហើយអូខេអរគុណគុណម្ចាស់ពេជ្រហៅកណ្ដៅអូនអូនអូយនេះស្ទីគ័រគេឲ្យ sponsor ពីខោបានថែ2គ្រាប់ទៀតមានឲ្យកំពុងលេងទីចោលអត់ទីក្រមលេងអូខេបាយបាយនេះទី2គ្រាប់បាយ